นายมันไรบ่รอดทายว่าเยอะก็ยังบานตัวกาบันดอมันดาจะชื่อร้านปีกำรงกำรงทีมซาตึกซาตานาไม้คือยังตำราเออกวาดติงซองกระดาษยศตัวซางซองบุคคลไอ้กระลองม้อยังกรอบแต่เอาซองกระดาษตะกวาดจังในยัยท่ายังดาวตัวเลือกนิรันดร์เพียบยี่เมียนนิรันดร์เพียบเชียงจังเอาไว้ได้นักสายสอนองค์กาจอบเต้คือแตงมนตรีขยมแตงมนตรีในขณะมูลทั้งก็ทายก็ตอกรวมนั้นโดยกลุ่มก่อนปฏิหารตำรวจสหกุมยืนการบิดาม้อก็ตลอดแต่ทางโรงจำออยยืนออยซ้อมแต่ละตัวกอดให้สางซ้อมประกอบออยตัวกอดบรรดาละยังยืนแต่ก็กอดติงให้ยศซ้อมครูนายที่ខ្ញុំឈ្មោះបូសម្បត្តិក្រុមគ្រួសារខ្ញុំមានសមាជិក4នាក់មានកូន2មុនដំបូងឡើយខ្ញុំតាក់ទងទៅខាងអ្នកគ្រប់គងនៅស្ពឺដល់ពេលដល់ស្បស្ាយបានប្រគុណហើយគេដឹកអត់តន់ខ្ញុំក៏ដុសគំនិតរកខ្លួនឯងទៅយើងតាក់ទងមកការប្រគុណអីចឹងខ្ញុំអត់តន់ចាក់ពុំលួយដល់ខ្ញុំឃើញមានប្រយោជន៍ដល់គ្រួសារខ្ញុំផ្ទាល់ផងទៅខ្ញុំក៏សម្រេចចិត្តថាតែខ្ញុំលូចាក់ខ្លួនឯងឲ្យដើរផ្សព្វផ្សាយខ្លួនឯងដឹកឲ្យគាត់ដល់ផ្ទះមុនវងបរាជ័យចាក់ពុំលូមុនវងបែករហូតហើយចាក់ពុំលូតែបែកខាតមុនវងចង់បាក់ទឹកចិត្តតែតែនៅឃើញហើយគេមិនធ្វើកើតអញ្ចឹងខ្ញុំព្យាយាមចាក់យូរយូរលើបានស្អាតហើយអីខ្ញុំគិតថាមោទនភាពខ្លួនខ្ញុំផ្ទាល់ដោយសារខ្ញុំបានបង្កើតអាជីវកម្មផ្ទាល់ខ្លួនហើយអាចរកចំណូលប្រចាំខែប្រចាំថ្ងៃផ្ទាល់ខ្លួនខ្ញុំបន្ទាប់ពីការធ្វើការជាមន្ត្រីរាជការបន្ទាប់ពីការធ្វើស្រែចម្ការគិតថាអាជីវកម្មនេះគឺខ្ញុំរកទៅដល់ចាស់ហើយអនាគតខ្ញុំគឺរកដល់ចាស់ហើយខ្ញុំអត់បោះបង់ចោលខ្ញុំលឹមពុទ្ធិរីជាអនុប្រធានយុធានបណ្ដុះបណ្ដាលនៃអគ្គយុធានរដ្ឋបាលក្រសួងមហាផ្ទៃបាទហើយក៏ជាគ្រូបង្គោលថ្នាក់ជាតិដែលបានចុះបណ្ដុះបណ្ដាលទាំងរដ្ឋាភិបាលនៅក្រសួងហើយនិងថ្នាក់ក្រមជាតិដំបូងបំផុតខ្ញុំចាប់អារម្មណ៍រឿងការបណ្ដុះបណ្ដាលសេរីនិងការតាមដានមនីធើបានតែយើងបណ្ដុះបណ្ដាលហើយយើងចង់មើលវិសាលឲ្យគាត់លទ្ធផលឲ្យគាត់បន្តរៀនឲ្យគាត់បានធ្វើឲ្យខ្លះហើយយើងមិនមែនយកតែ indicator យើងពិចារណាថ្ងៃក្រោយទៅយើងមិនមែនយកតែ indicator តាក់ទងនឹងអនាម័យទេបានន័យថាយើងបរៀនគាត់ហើយឲ្យគាត់យកចំណេះដឹងគាត់ហ្នឹងទៅធ្វើរឿងផ្សេងតែតុងការអវត្តមូលដ្ឋានហ្នឹងណាការធ្វើម៉េចលើកកម្ពស់ជីវភាពជីវរន្តបានន័យថាមុនយើងថាពេលរៀនហើយគាត់ចេះទៅបញ្ចុះបញ្ចោប្រជាជនឲ្យសមគុណឬក៏អីអត់តែថ្ងៃក្រោយយើងអាចថាពេលគាត់រៀនហើយគាត់អាចគៀងគោប្រជាជនឲ្យធ្វើផ្លូវឬក៏ធ្វើបន្លាយទឹកធ្វើអីទៀតវាកាន់តែក្រុមគាត់ដាក់ពលិយឈ្មោះខុនលីដូជាអនុប្រធានយុគធានថែទាំសុខភាពជនបទនៃក្រសួងអវត្តជនបទបើយើងនិយាយចំទៅភាពជាអ្នកដឹកនាំនេះវានិយាយទៅវាយ៉ាងធំបន្តិចប៉ុន្តែសម្រាប់វគ្គយើងនេះគឺយើងសហការមួយមហាផ្ទៃក្រសួងមហាផ្ទៃគឺយើងបានពាក្យសារគ្នាថាចំណុចណាដែលខាងអភិវឌ្ឍចង់បានហើយខាងណាដែលក្រសួងមហាផ្ទៃក៏ចង់បានអញ្ចឹងសម្រាប់ក្រសួងអវត្តយើងមានតែមួយទេគឺការងារទៅលើការងារថែទាំសុខភាពជនបទគឺតកតលនឹងការប្រើប្រាស់ប្រគុណហូបទឹកស្អាតហើយនឹងលាងដៃមួយសាប៊ូប៉ុន្តែនៅពេលនេះគឺយើងនិយាយសំខាន់គឺផ្ដោតសំខាន់ទៅលើបង្គន់ដោយសារអីយើងផ្អែកទៅលើផែនការសកម្មភាពរបស់ខេត្តគាត់បានលើកហើយគឺនៅឆ្នាំ2023ឲ្យបាន 90% 2025ឲ្យបាន 100% អញ្ចឹងអានេះគឺជាទិសដៅដែលគាត់ត្រូវធ្វើឲ្យសម្រេចបានមិនទាំងនឹងក៏យើងមានវគ្គនេះដែរដើម្បីឲ្យការងារនឹងរុញទៅមុខបានលុះត្រាតែយើងអញ្ជើញរដ្ឋបាលមូលដ្ឋានរបស់ស្រុកនឹងឲ្យគាត់ចូលរួមទាំងគណៈអបាស្រុកទាំងអបារងស្រុកក៏ចូលរួមមកដើម្បីគាត់ដឹងថានេះការងារនេះគឺគេធ្វើបែបនេះដើម្បីជំរុញឲ្យបានការងារនឹងរីកចម្រើនគេត្រូវធ្វើចេះតែចេះតែចេះបាទខ្ញុំបាទឈ្មោះតុលផូនជាអភិបាលរងស្រុកសំឡូតបាទសម្រាប់មេរៀនដែលយើងទទួលបាននេះគឺសំខាន់គឺជួយជំរុញទី1បង្កើនធនធានមនុស្សបាទបង្កើនកម្រិតវប្បធម៌ដល់ថ្នាក់ដឹកនាំឃុំសង្កាត់ផ្សេងកាលណាគាត់ទទួលបានចំណេះដឹងមេរៀនដែលក្នុងភាពជាអ្នកដឹកនាំនេះគឺគាត់យកទៅបម្រើការងារនៅក្នុងឃុំប្រកបហ្នឹងគឺបានច្រើនផ្នែកបាទទី1ដូចជាផ្នែកអនាម័យជំរុញការលើកកម្ពស់អនាម័យសុខភាពដូចជាភាពដឹកនាំក្នុងសាលាឃុំប្រកបអាចក្នុងការផ្ដល់ជាព័ត៌មានចែកវេកដល់មេភូមិបាទឬក៏ចែកវេកដល់អ្នកពាក់ព័ន្ធផ្សេងៗទៀតដែលនៅក្នុងការគ្រប់គ្រងឃុំប្រកប ខ្ញុំ
ชมวบนบุไลได้ลอจียงเกได้ขยมจับรำนู้คือแปะปอนหนึ่งจมน้อยมุ้ยตะเลกาเยอมปีและขณะสมบัติบอถนัดดักน้อมบนใต้ปะดาวจมน้อยสำคัญตะเลกาเรียบจำจากโขดไซโกบุ๋มน้องนังการตัวเขาเติร์ดโดยซาจำน้อยนี่กรุบองกับเพียบเตียงอ้อบาร์ซันจีมันเมียนจากโควิดไซด์บอกองกับเพียบตัวคลุนเต้ยังดังทัตเตอร์ดาวตามนาตีจังหลายจำน้อยนี่คือจำน้อยสำคัญ